ចំណុចទី1គឺតកតងនឹងរបៀបក្នុងការ export data ចេញពី database ហើយ import data ចូលក្នុង database ចំណុចទី2 គឺតកតងជាមួយនឹង ការងារដែលយើងត្រូវធ្វើនៅក្នុង TP3 អញ្ចឹងនៅកន្លែងនេះសម្រាប់ មធ្យោបាយក្នុងការ export data ចេញពី database យើងអាចប្រើ command line ដែលជា utility ផ្ដល់ដោយ MySQL ពេលយើង install វាទៅវាផ្ដល់ utility នឹងឲ្យយើងខ្លួនឯង គេហៅ MySQL តាម ឬមួយក៏ម្យ៉ាងទៀតងាយស្រួលបំផុតគឺយើងអាចប្រើ កម្មវិធី client ដូចជា MySQL Workspan ឬក៏ HiDE សម្រាប់ export អញ្ចឹងយើងអាចប្រើ user interface ដើម្បី export ទិន្នន័យនិង import ទិន្នន័យក្នុង database អញ្ចឹងខ្ញុំនឹងបង្ហាញយើងពីរបៀប export ដោយប្រើ MySQL Workspan ចឹងយើងមើលនៅក្នុងចំហៀងខាងឆ្វេងដៃនេះ ក្រោមផ្នែក schema ហ្នឹង យើងឃើញសិទ្ធិលីបរ៉ា database ដែលមាននៅក្នុង system ចឹងឧទាហរណ៍ខ្ញុំចង់ export database ណាមួយ ចឹងខ្ញុំត្រូវចូលមកក្នុង menu server បន្តមកទៀត យើងយកពាក្យថា export data export ហើយកន្លែងនេះ យើងឃើញវាលីស schema គេប្រើពាក្យ schema គឺសំដៅលើ database យើងឃើញលីស schema ច្រើន ចឹង ឧទាហរណ៍ថាខ្ញុំចង់ export database school ខ្ញុំធីកនៅលើវា អញ្ចឹងបើសិនជាខ្ញុំចង់ export តែប្រមាណ table នៅក្នុង database school ខ្ញុំអាច antic របស់ទាំងអស់នេះចោល ហើយខ្ញុំដាក់តែប្រមាណ table ដែលខ្ញុំចង់ export បន្តមកទៀត option កន្លែងនេះគឺ វាបង្ហាញថាតើយើងដាំពាក្យតែដាំ សំដៅលើ export តើយើង export struct កន្លែងនេះគឺប្រាប់ថាយើង export យើងរើស option export structure ហើយនឹង data structure គឺយើងសំដៅលើ statement create table data គឺសំដៅលើ statement insert into អញ្ចឹងជាទូទៅពេលយើង export នេះមិនមែនវា copy data file ឲ្យយើងទេ ស្អីដែលវាធ្វើគឺវានឹងចូលទៅក្នុង database school ហ្នឹងហើយអាន structure របស់ table មួយមួយ បន្តមកទៀត generate comment create table សម្រាប់ table នីមួយៗហ្នឹង ដែលយើងចង់ export ហើយចាប់ផ្ដើម អានតន័យនៅក្នុង table មួយមួយ ហើយ generate comment insert នៅ list data ដែលមាននៅក្នុង table នីមួយៗហ្នឹង អញ្ចឹងលទ្ធផលនៅពេលដែលយើង export ហើយ ស្អីដែលវា generate គឺ file.sql មួយដែលក្នុងហ្នឹងមាន comment សម្រាប់បង្កើត database បង្កើត table ហើយនឹងបញ្ចូលតន័យឲ្យយើង អញ្ចឹងបើសិនជាយើងរើស option data only មានតែ comment insert into វិញហើយបើសិនជាយើងជ្រើសរើស option structure only មានតែ comment សម្រាប់ create table create database អីចឹង អញ្ចឹងក្រោយពេល export ហើយយើងអាច export ជា file យើងអាចរើស option export ជា cell content file file.sql អញ្ចឹងភាគច្រើន format របស់វាគឺវាដាក់ថ្ងៃខែ តែយើង export នោះឲ្យ .sql ហើយ location line នេះយើងអាចដូរបាន អញ្ចឹងក្រោយពេលដែលយើង export ហើយ អញ្ចឹងកន្លែងនេះអាចដូរឈ្មោះវាបានដូចគ្នាដែរ ឧទាហរណ៍ខ្ញុំដូរឈ្មោះ ដាក់ថា schooldb អញ្ចឹង ហើយខ្ញុំអាច click លើពាក្យ export អញ្ចឹងនៅពេលដែល export complete ហើយ អត់មានបញ្ហាអី យើងចេញ message response ប្រហែលហ្នឹង អញ្ចឹងនៅក្រោយពេលដែលយើង export ហើយ យើងបាន file ហ្នឹង យើងត្រូវធ្វើម៉េច អញ្ចឹងឧទាហរណ៍នៅក្នុង TP3 យើងនេះ TP3 យើងហ្នឹង យើងឃើញមាន folder ក្នុងហ្នឹងមាន 2 file file ទី 1 គឺ file.pdf ជាសំណួរដែលយើងត្រូវធ្វើ ជាកិច្ចការយើងត្រូវធ្វើ ហើយនៅ file productdb.sql អញ្ចឹងយើងទៅមើលមើលថាតើនៅក្នុង file ហ្នឹងមានអីគេខ្លះ content ក្នុង file ហ្នឹងមានអីគេខ្លះ ចឹងជាទូទៅដើម្បីមើល content ក្នុង file ហ្នឹងគឺយើងអាចសម្រាប់ MySQL Workspan យើងអាចចុចនៅលើនេះក៏បាន open SQL script file ចឹងឧទាហរណ៍ file productdb.sql ហ្នឹងអញ្ចឹង file ហ្នឹងគឺខ្ញុំបានមកពីការដែលខ្ញុំប្រើ comment export ដូចមិញហ្នឹងអញ្ចឹង export data ចេញពី database ដូច SA ខ្ញុំបានធ្វើមិញហ្នឹងអញ្ចឹង ចឹងក្នុងនេះយើងឃើញមានរបស់មួយចំនួន យើងមើលយល់ ចឹងយើងលំរវល់វាយើងមើលតែរបស់យើងមើលយល់បានហើយ ចឹងឧទាហរណ៍ដល់ហើយដូចកន្លែងនេះគឺ comment create database បង្កើត database product ឲ្យយើង តំទៀតកន្លែងនេះគឺ comment សម្រាប់ បង្កើត table customer ហើយខាងក្រោមនេះគឺ comment សម្រាប់បញ្ចូលតន័យក្នុង table customer ឃើញទេ អញ្ចឹងធម្មតាពេលយើង run comment សម្រាប់ export data ជា database មក ជាទូទៅគឺយើងបាន file ហ្នឹងបើយើងប្រើជ្រើសរើស option cell content file ហ្នឹងគឺយើងបាន file ប្រភេទហ្នឹងដែលសិតតែ comment សម្រាប់បង្កើត
table បង្កើត database ហើយនឹង បញ្ចូល តន័យ អញ្ចឹង ឃើញ ពេល ដែល យើង បើក file នឹង ហើយ យើង ធ្វើ ម៉េច ការងារ របស់ យើង គឺ យើង click នៅ លើ នេះ ឲ្យ វា run run command នៅ ក្នុង file នឹង ទាំង អស់ តាម លំដាប់ លំដោយ អញ្ចឹង ពេល generate មក វា គិត ហើយ ឯង ថា គួរ ធ្វើ execute command ណា មុន អញ្ចឹង វា ទៅ say វា generate command នឹង មុន គេ អញ្ចឹង អញ្ចឹង វា data run តាម លំដាប់ លំដោយ ពេល ដែល run រួច មាន ថា បង្កើត database ហើយ តំបូង មក ខាង ឆ្វេង ណៃ យើង អត់ ឃើញ ទេ យើង ត្រូវ ចុច refresh សិន ដើម្បី ឲ្យ ឃើញ អា database យើង ទៅ បង្កើត ហើយ ថ្មី នឹង ចឹង នៅ ក្នុង TP3 នេះ គឺ យើង ត្រូវ run អា file productdb.sql ដែល ខ្ញុំ បាន ឲ្យ យើង នឹង យើង download វា មក ហើយ យើង open វា ជាមួយ workspace ក៏បាន មួយ ID ក៏បាន ID ក៏បាន ហើយ យើង ចាប់ ដើម run វា ដើម្បី បាន database មក ឆ្លើយ សំណួរ សរសេរ query អញ្ចឹង ដើម្បី export import គឺ មាន តែ ប៉ុណ្្នឹង ឯង អញ្ចឹង យើង ចូល ដល់ ផ្នែក ប្រធាន TP អញ្ចឹង នៅ ក្នុង TP ទី 3 ហ្នឹង យើង និយាយ អំពី យើង ធ្វើ ការ ទៅ លើ database product ដែល យើង ធ្លាប់ ឃើញ វា ពី មុន ដែរ នៅ ក្នុង ម៉ោង រៀន អញ្ចឹង database product ហ្នឹង យើង មាន នៅ កន្លែង នេះ schema ដែល ខ្ញុំ ឲ្យ យើង គឺ មាន table customer product order order line អញ្ចឹង customer ណា order បង្កើត order ឯគេ ហើយ ក្នុង order ហ្នឹង មាន product ឯគេ ខ្លះ នៅ ក្នុង database ដែល ខ្ញុំ ឲ្យ យើង នឹង code ដែល file ដែល generate database ឲ្យ យើង នឹង គឺ ឈ្មោះ table វា ឈ្មោះ ថា customer_t កាប់ _t នឹង សំដៅ ថា object នឹង គឺ ជា table តែ ប៉ុណ្្នឹង ឯង អត់ មាន ន័យ ឯង វា គ្រាន់ តែ ជា naming convention នេះ ប៉ុន្តែ នៅ ក្នុង ប្រធាន គឺ ខ្ញុំ អត់ បាន ដាក់ _t នឹង ឯង អញ្ចឹង ពេល យើង សរសេរ query ខ្លួន ឯង ឧទាហរណ៍ select sky from customer_t អត់ អាច និយាយ ថា select sky from customer បាន ឯង ព្រោះ វា ហៅ អត់ ឃើញ table នឹង ឯង ណា អញ្ចឹង ជា ទូ ទៅ ពេល ដែល យើង run អា product db នេះ ហើយ ខ្ញុំ ចង់ ឲ្យ យើង ធ្វើ រឿង ខ្លះ ដើម្បី ពិនិត្យ មើល ថា តើ storage engine ជា InnoDB នៅ បើ វា មិន ជា InnoDB ទេ យើង អាច ឲ្យ ទៅ នឹង ខ្ញុំ មក ខ្ញុំ នឹង ប្រាប់ យើង ដើម្បី ដោះ ស្រាយ បញ្ហា ហើយ បើ យើង ត្រូវ ឲ្យ វា ជា ប្រភេទ InnoDB វា ព្រោះ បើ អត់ InnoDB ទេ វា ដូច ជា អត់ support foreign key អត់ អី ទេ អញ្ចឹង យើង សរសេរ query វា អាច នឹង ប៉ះ ពាល់ ដល់ ការ ងារ របស់ យើង នៅ ពេល ឥឡូវ នឹង បច្ចុប្បន្ន នៅ ពេល ខាង មុខ អញ្ចឹង ដើម្បី ដឹង ថា table នឹង storage engine វា អី គេ យើង អាច click មក stamp level វា ហើយ យក ពាក្យ table inspector តោះទៀត យើង អាច មើល ថា តើ កន្លែង engine នេះ InnoDB ឬ command ឬ ក៏ module by មួយ ទៀត យើង អាច សរសេរ command show create table បន្ទាប់ មកទៀត យើង ដាក់ table name អញ្ចឹង ឧទាហរណ៍ អានេះ ខ្ញុំ ដាក់ ឈ្មោះ database ហើយ បន្ទាប់មកទៀត ដាក់ ឈ្មោះ table ធម្មតា បើ យើង use ដាក់ ប្រើ run command use database product ហើយ យើង អត់ បាច់ ត្រូវ សរសេរ ដូច ខ្ញុំ time product.customer ទៀត ទេ អញ្ចឹង យើង run វា ទៅ យើង ដាក់ mouse នៅ លើ នេះ ទៅ យើង អាច មើល ឃើញ ហើយ ថា កន្លែង នេះ មើល អត់ ឃើញ ប្រហែល ជា មក ពី នេះ ពេក អញ្ចឹង យើង អាច copy row នឹង ក៏ បាន ដែរ copy row នឹង ហើយ មើល path បាន អត់ path នៅ កន្លែង ណា មួយ ដើម្បី មើល ថា តើ storage engine វា គេ ឬ ក៏ យើង អាច ប្រើ control F មើល តើ តើ engine វា ស្មើ គេ អញ្ចឹង engine របស់ វា កន្លែង នេះ InnoDB ហើយ អញ្ចឹង អត់ បញ្ហា ឯង អញ្ចឹង យើង ចាប់ ផ្ដើម មើល សំណួរ សំណួរ ទី 1 នេះ គេ ឲ្យ យើង ជា ទូ ទៅ នៅ ពេល ខ្ញុំ ចង់ និយាយ តិច នៅ ពេល ដែល យើង មាន database ថ្មី អញ្ចឹង ជា ធម្មតា យើង គួរ តែ browse មើល គ្រប់ browse data នៅ ក្នុង គ្រប់ table ទាំង អស់ ដើម្បី មើល ឲ្យ ដឹង ថា មាន attribute ឯ ខ្លះ attribute មួយ មួយ ហ្នឹង data value របស់ វា ហ្នឹង មាន លក្ខណៈ ប្រភេទ ណា របៀប ម៉េច ដើម្បី យើង សរសេរ query ទៅ ស្រួល ហើយ យើង មើល សំណួរ ទៅ យើង យល់ សាច់ រឿង បាន ងាយ ស្រួល អញ្ចឹង ជា ទូ ទៅ មុន នឹង ធ្វើ ការ mấy đợt đấy យើង ធ្វើ ការ លើ database ថ្មី យើង ត្រូវ ទៅ សិក្សា ទៅ មើល ឲ្យ យល់ អំពី structure របស់ database ហើយ នឹង data ដែល វា store សម្រាប់ attribute មួយ មួយ អញ្ចឹង ឧទាហរណ៍ សំណួរ ទី 1 នេះ គេ ឲ្យ យើង list ឈ្មោះ ហើយ នឹង ទី ក្រុង របស់ customer ទាំង អស់ អញ្ចឹង អា ហ្នឹង អត់ មាន អី ទេ យើង ធ្វើ ការ នៅ លើ table customer អញ្ចឹង យើង មើល ដើម្បី បាន អា ហ្នឹង យើង គ្រាន់ តែ ធ្វើ select ហើយ ដាក់ ឈ្មោះ attribute ដែល យើង ចង់ បាន មក ហើយ ប្រាប់ តា ចេញ ពី table customer មក បាន អត់ ធ្វើ ប្រើ where clause អី where clause អី ព្រោះ គេ admin ចង់ បាន អី ផ្សេង សំណួរ ទី 2 គេ
ឲ្យយើងលីសព័ត៌មានរបស់ customer មកពី CA តែគេប្រាប់ថា CA នឹងសំដៅលើ state អញ្ចឹងយើងមើលកន្លែងនេះក្នុង customer ហ្នឹងមានមកពីរដ្ឋផ្សេងផ្សេងគ្នាអញ្ចឹងយើងចង់បានតែ customer ដែលមកពី CA អញ្ចឹងជាទូទៅគឺស្រៀងមុនដែរកន្លែងនេះគេឲ្យបង្ហាញព័ត៌មានអញ្ចឹងយើងគេឲ្យមាន specify ថា attribute ណាយើងប្រើស្លេកផ្កាយទៅហើយ from customer underscore t ទៅដែរហើយលក្ខខណ្ឌវិញយើងគឺ state ស្មើ CA អញ្ចឹងសំណួរបន្ទាប់មកទៀតគេឲ្យយើង list ID description standard private table product ដែល made from ash បានន័យថាម៉េចអញ្ចឹងព័ត៌មានទាំងអស់ដែលគេឲ្យហ្នឹងដែលគេចង់បានស្ថិតនៅក្នុង table product ទាំងអស់ហើយអាព័ត៌មានដែលគេឲ្យហ្នឹងគឺប្រាប់ value ហើយថា ash អញ្ចឹងយើងមើលមកក្នុង product ហ្នឹងមានគេខ្លះអញ្ចឹងពេលយើងមើលទៅយើងឃើញថា ash ហ្នឹងគឺសំដៅលើអត្ថន័យរបស់ attribute finish អញ្ចឹងលក្ខខណ្ឌមានន័យថាកន្លែងនេះគឺគេឲ្យលក្ខខណ្ឌ finish មក ash ហើយបន្ទាប់មកទៀតគេចង់បាន id description ហើយ standard price អញ្ចឹងយើងអាចប្រើ simple select time via clause មួយទៀតទៅបានហើយសំណួរទី4គេចង់ឲ្យយើងបង្ហាញព័ត៌មានរបស់ product ដែល made from ash តែហើយតម្លៃរបស់វានៅចន្លោះពី15ទៅ80អញ្ចឹងលក្ខខណ្ឌក្នុងពេលហ្នឹងគឺមានលក្ខខណ្ឌ2រឿងទី1 finish ទី2គឺដាក់ទៅលើ standard price cost នេះគឺសំដៅទៅលើ standard price របស់ product អញ្ចឹងពាក្យថា between ក្នុង SQL គឺសំដៅទៅលើគឺវាយក15ហ្នឹងក៏យក80ក៏យកដែរហើយនៅចន្លោះហ្នឹងក៏យកដែរអញ្ចឹងរបៀបទៅសេគឺយើងអាចទៅសេ standard price ធំជាងឬស្មើ15ហើយ and standard price តូចជាងឬស្មើ80ឬក៏យើងអាចប្រើ keyword between ក៏ដែរអញ្ចឹងសំណួរទី5គេឲ្យយើងបង្ហាញ product ទាំងអស់ហើយតម្រៀបលទ្ធផលនៃ query ហ្នឹងតាមដោយ based on the standard price list ពីថោកទៅថ្លៃ product ហ្នឹងណាអញ្ចឹងកន្លែងនេះអត់មានដាក់លក្ខខណ្ឌគេអត់មានលក្ខខណ្ឌ where clause អត់មានអីទេហើយ select ដូចគ្នានឹងក៏ select ផ្កាយដែរក៏អត់មាន specify attribute ដែរអញ្ចឹងដើម្បី order ឬក៏ដើម្បី sort លទ្ធផលរបស់ query យើងប្រើអីគេគឺយើងប្រើ order by ទៅអត់អញ្ចឹង order by យើងដាក់ឈ្មោះ attribute ដែលគេចង់ដែលគេចង់បានមកចង់ឲ្យរៀបរៀបតាមនឹងមកហើយបន្តមកទៀតពីថោកទៅថ្លៃយើងប្រើគេគឺយើងប្រើ AIC តែតាមខ្ញុំចាំគឺ by default MySQL បើអត់ដាក់លក្ខអត់ដាក់ option ឲ្យវាគឺវាយក AIC ស្រាប់សំណួរទី6គេឲ្យយើងបង្ហាញ cross product between customer ហើយនឹង order អញ្ចឹង cross product ពេលដែលយើងអត់ទាន់រៀនjoin គឺយើងដឹងថា cross product រវាង table 1គឺយើងនឹងដាក់ list នៅក្នុង from clause ឧទាហរណ៍ដូច table ទី1ក្បៀស table ទី2អញ្ចឹងយើងទៅសេរបៀបហ្នឹងគឺយើងអាចទៅធ្វើ cross product បានហើយមកចូលបាយមួយទៀតដើម្បីទៅសេរ cross product គឺយើងអាចធ្វើរឿងស្តៀងនឹងដែរគឺយើងអាចប្រើ join អញ្ចឹងគឺយើងអាចប្រើ keyword join នៅកន្លែងនេះហើយអត់ដាក់លក្ខខណ្ឌអីទាំងអស់អត់មានណា on I mean ផ្នែកដែលតកតងជាមួយនឹង on ហើយលក្ខខណ្ឌហ្នឹងឯងអញ្ចឹងធម្មតា join ទៅពេលដែលយើងអត់ដាក់លក្ខខណ្ឌអត់ប្រាប់យើងប្រើពាក្យថា join អត់ដាក់លក្ខខណ្ឌបានន័យថាយើងធ្វើ cross product វា copy relational algebra relational algebra បើយើងប្រើ symbol join ហើយអត់ដាក់លក្ខខណ្ឌគឺមានន័យថា natural join ប៉ុន្តែក្នុង SQL អត់ចឹងឯង join អត់ដាក់លក្ខខណ្ឌ keyword join អត់ដាក់លក្ខខណ្ឌគឺ cross product អញ្ចឹង natural join ស្អីមិនខ្ញុំរំលឹកតិចទៅអញ្ចឹងសម្រាប់ SQLnatural join គឺ keeper keyword natural join យ៉ាងម៉ង keeper keyword natural join យ៉ាងម៉ង សំណួរទី7គឺគេឲ្យយើងបង្ហាញពីព័ត៌មានរបស់ customer ដែលបានបង្កើត order នៅក្នុង2004ខែ4ថ្ងៃ1អញ្ចឹងព័ត៌មានរបស់ customer គឺនៅក្នុង table customerថ្ងៃខែបង្កើត order គឺនៅក្នុង order date នេះអញ្ចឹងយើងឃើញសមត្ថកម្មគេឲ្យនៅក្នុង order ហើយព័ត៌មានគេចង់បានគឺនៅក្នុង customer អញ្ចឹងតែយើងឃើញសមត្ថកម្មអីរបស់គេចង់បានក្នុង table ពីរផ្សេងគ្នាយើងត្រូវធ្វើម៉េចយើងត្រូវមើលថារវាង table ទាំងពីរហ្នឹងមាន link គ្នាអត់ link direct អត់អញ្ចឹងយើងឃើញកន្លែងនេះមាន ID កន្លែងនេះមាន ID ប៉ុន្តែ ID ពីរហ្នឹងរឿងតែមួយអត់ពីរហ្នឹងរឿងអត់មួយអត់តែមួយឯងមួយ ID customer មួយទៀត ID របស់ order អញ្ចឹងអត់រឿងតែមួយទេក៏ប៉ុន្តែយើងឃើញកន្លែងនេះគឺយើងមាន customer ID មួយតោះណាអញ្ចឹងកន្លែងនេះបើន័យថា customer ហើយ order មាន link direct តាមរយៈ
ID របស់ customer ហើយនឹង attribute customer ID ក្នុង order ចឹងយើងអាច join table customer ហើយនឹង order ទាំងពីរនឹងចូលគ្នាបានដោយដាក់លក្ខខណ្ឌស្មើគ្នារវាង attribute ទាំងពីរនេះបន្ទាប់មកទៀតលក្ខខណ្ឌមួយផ្សេងទៀតគឺយើងប្រើលក្ខខណ្ឌទៅលើ order date ឲ្យស្មើជាមួយនឹងអាថ្ងៃខែដែលគេចង់បាននេះចឹងកន្លែងនេះខ្ញុំធ្វើឧទាហរណ៍យើងមើលមួយតិចទៅដើម្បីឲ្យដឹងថាតើជាន់ជាងផ្សេងមកអញ្ចឹងមិញហ្នឹងគេថាគេចង់បានព័ត៌មានរបស់ customer ដែល order នៅក្នុងថ្ងៃហ្នឹងប្រកាស order ក្នុងថ្ងៃហ្នឹងអញ្ចឹង c. ផ្កាយខ្ញុំនឹង rename ដាក់ alias ឲ្យ customer ស្មើ c ហើយខ្ញុំនឹងប្រើជាន់ជាន់ជាមួយនឹង order អញ្ចឹងជាន់ក្រោយពេលយើងសេជាន់ហើយយើងត្រូវដាក់លក្ខខណ្ឌមកវាអញ្ចឹង c.id ស្មើជាមួយនឹងcustomer id ព្រោះយើងដឹងថា foreign key ដែលត្រូវជាមួយ customer id ឈ្មោះ customer id ហើយមានតែ2 table នោះមានតែនឹងមួយអញ្ចឹងយើងមិនបាច់ដាក់ o dot ក៏បានដែរបន្ទាប់ទៀតលក្ខខណ្ឌដែលតកតងជាមួយថ្ងៃខែយើងទៅសេនៅក្នុង where clause order date របស់យើងគឺស្មើនឹង2004ខែ4ថ្ងៃ1យើងអាចទៅសេអញ្ចឹងកើតអញ្ចឹងសួរថាសំណួរសួរថាតើ order date នេះខ្ញុំដាក់នៅក្នុង on ហ្មងហើយមិនបាច់មាន where clause បាន clause បានអត់អញ្ចឹងយើងមិនបាច់មាន where clause ក៏បានដែរ2004អញ្ចឹងយើងមិនបាច់ប្រើ where clause ហើយយើងយកប្រើ and នៅកន្លែងនេះហើយយក order date នឹងយកឡើងទៅលើក៏បានដូចគ្នាក៏ប៉ុន្តែជាទូទៅ best practice គឺយើងគួរតែមកកណាត់នេះគឺសម្រាប់តែផ្នែកសម្រាប់ join join សម្រាប់ join table មានលក្ខខណ្ឌអីលក្ខខណ្ឌរបស់ join table សម្រាប់លក្ខខណ្ឌរបស់ query យើងគួរដាក់នៅក្នុង where clause អញ្ចឹងថ្ងៃក្រោយយើងចង់ debug យើងចង់កែ copy path អីឬក៏កែ prep អីតិចតួចវាងាយស្រួលអញ្ចឹងកុំលោកឡំអាលក្ខខណ្ឌរបស់ query ជាមួយនឹងលក្ខខណ្ឌសម្រាប់ join table យើងគួរតែបំបែកវាអញ្ចឹងចឹងសំណួរទី8គេឲ្យយើងបង្ហាញព័ត៌មានរបស់ product ដែលនៅក្នុង order លេខ106ចឹងព័ត៌មានរបស់ product នៅកន្លែងនេះបន្តមកទៀត ID របស់ order លេខរបស់ order មាននៅកន្លែងនេះមួយមានក្នុង order មួយមានក្នុង underline មួយចឹងតើក្នុងករណីយើងរើសយកមួយណាដោយសារតែនៅក្នុង order line នេះមាន order ID ហើយមាន product ID ហើយស្រាប់ហើយអញ្ចឹងយល់ល្អបំផុតគឺយើងjoin product ជាមួយនឹង order line ហើយយើងដាក់លក្ខខណ្ឌថា order id ស្មើ106តាមអីគេបានហើយបន្ទាប់មកយើង select យកតែព័ត៌មានរបស់ product បានឯងសំណួរទី9ស្តីខាងលើដែរប៉ុន្តែគេយកព័ត៌មានរបស់ customer ដែលបង្កើត order លេខ106អញ្ចឹងដូចគ្នាលេខ order របស់ id របស់ order គឺមាននៅក្នុង order line ហើយ order ក៏ប៉ុន្តែយើងឃើញក្នុង order មាន customer id ហើយព័ត៌មាន customer នៅក្នុងនេះអញ្ចឹងយើងភ្ជាប់ customer មួយ order អានឹងចំណេញជាងព្រោះយើងមិនបាច់ទៅឆ្ងាយអញ្ចឹងយើងធ្វើស្រដៀងគ្នាខាងលើដែរចំនួនហ្នឹងសំណួរទី10គេឲ្យយើងបង្ហាញពី order ដែលមាន bookshelf អញ្ចឹងសមត្ថកម្មតែគេឲ្យ bookshelf នេះគឺសំដៅទៅលើ description របស់ product ហើយបន្ទាប់មកទៀតគេចង់បានព័ត៌មានរបស់order នឹងឯងគេចាំបានព័ត៌មានរបស់ order អញ្ចឹង product ហើយ order យើងអត់ឃើញមាន link direct ទេប៉ុន្តែ product មាន link ជាមួយ order line ហើយបន្ទាប់មកទៀត order មាន link មួយ order line អញ្ចឹងស្អីយើងធ្វើបានគឺយើងអាច join table ទាំង3នេះចូលគ្នា product join ជាមួយនឹង order line join ជាមួយ order ហើយដាក់លក្ខខណ្ឌតាម foreign key link រវាង foreign key primary key នឹងមកហើយបន្ទាប់មកទៀតលក្ខខណ្ឌក្នុង where clause គឺយើងត្រូវប្រាប់ថា description ស្មើនឹង book sellសំណួរទី11ស្តីងគ្នាយើងគ្រាន់តែដូកលក្ខខណ្ឌឲ្យ description សម្រាប់ Excel ដូកទៅជា table name សំណួរទី12បាក់ផែគ្នាដែរគ្រាន់តែអាកន្លែង where clause ហ្នឹងគឺយើងបន្ថែម or យើងបន្ថែមឈ្មោះ or មួយហើយ description ហ្នឹងមាន2លក្ខខណ្ឌលក្ខខណ្ឌទី1គឺស្មើ Excel ហើយលក្ខខណ្ឌទី2ស្មើនឹង table name សំណួរទី13ស្តីងគ្នាជាមួយនឹងបើកទូកដែលកក់ទូកក្រហមនិងទូកបៃតងស្រៀងគ្នាគឺយើងទៅប្រើ intersection ប្រើ sub query ក៏បានយើងប្រើជាន់ក៏បានតែដើម្បីរបស់ដែលសួរមើលបំផុតគឺយើងអាចប្រើ sub query អញ្ចឹងបើសិនយើងអត់ច្បាស់ថា intersection នឹងដើមមកយើងអាចពិនិត្យមើលក្នុងវីដេអូ
data manipulation language part ទី 3 អញ្ចឹងនៅដើមវីដេអូហ្មងខ្ញុំនឹងបង្ហាញយើងពីឧទាហរណ៍ដែលរបៀបក្នុងការយើងអាច implement intersection បាននៅក្នុង MySQL សំណួរទី 14 ស្តៀងគ្នាមួយសំណួរទី 13 គ្រាន់តែយើងបដូរពី an intersection មក different អញ្ចឹងសម្រាប់ query នឹង code គឺកែតែមួយឧទាហរណ៍ intersection យើងទៅសេថា order id in បន្តមកទៀត sub query នៅក្នុងសំណួរទី 15 សំទោសំណួរទី 13 យើងសេ order id in បន្តមកទៀតវងកញ្ចក់ sub query អញ្ចឹងសំណួរទី 14 គឺ order id not in វងកញ្ចក់ sub query យ៉ាអញ្ចឹងប៉ុណ្្នឹងហ្នឹង